សួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូខ្ញុំនៅថ្ងៃនេះបាទឥឡូវនេះគឺនៅក្រៅផ្ទះតែម្ដងហើយថតជាមួយទូរស័ព្ទដៃទៀតណាអូខេអញ្ចឹងឥឡូវនេះយើងសូមនិយាយអំពី OnePlus បាទតែនេះមិនមែន OnePlus ទេអានេះគឺ OnePlus 5បាទបាទបើសិនជាបងប្អូនឮថាពាក្យ OnePlus ម៉ាត់ហ្នឹងគឺល្អច្រើនមែនទែនណាបាទជាពិសេសគឺកម្លាំងម៉ាស៊ីនវាតែម្ដងណាវាដើរលឿនបាទ software វាក៏ល្អណាវា clean stock Android ដូច stock Android អញ្ចឹងបាទវាអត់សូវមាន bloatware អីផ្សេងដូច Samsung ដូចទូរស័ព្ទផ្សេងអញ្ចឹងណាបាទហើយវាក៏តម្លៃវាធូរថ្លៃដែរនិយាយចំពោះតម្លៃវិញអត់មានទូរស័ព្ទណាល្អជាង OnePlus ទេណាបាទពួក OnePlus នេះគាត់ដាក់កម្លាំងម៉ាស៊ីនខ្លាំងដាក់ RAM ច្រើនណាបាទធ្វើឲ្យទូរស័ព្ទរបស់គាត់ហ្នឹងមានតម្លៃទាបជាងទូរស័ព្ទផ្សេងទៀតហើយកម្លាំងម៉ាស៊ីនវាហ្នឹងចង់ខ្លាំងលើសគេទៀតផងបាទអញ្ចឹងយើងឃើញថាមានចំណុចល្អច្រើនមែនទែនហើយមានបងប្អូនមួយចំនួនសួរខ្ញុំគាត់គួរទិញទូរស័ព្ទណាបាទខ្ញុំតែងតែចង្អុលឲ្យគាត់ងាកទៅមើល OnePlus អញ្ចឹងបាទគឺខ្ញុំឃើញថា OnePlus ល្អមែនទែនបាទហើយពេលនេះក៏ខ្ញុំមិនឃើញថាល្អច្រើនក៏ខ្ញុំមិនភ្លេចថាវាមានចំណុចខុសឆ្គងមួយចំនួនដែរដែលយើងទាំងអស់គ្នាគួរតែពិចារណាណាបាទឧទាហរណ៍ដូចជានៅលើ OnePlus ឥឡូវនេះបាទទូរស័ព្ទហ្នឹងគឺស្អាតមែនទែនចំពោះរូបរាងវាណាគឺស្អាតមែនទែនតែម្ដងខ្ញុំសូមសរសើរបាទរូបរាងរបស់ OnePlus ហើយវាមិនស្អាតដូច Samsung ទេណាហើយចំពោះកម្លាំងម៉ាស៊ីនវាហ្នឹងក៏យើងមិនបាច់និយាយទេកម្លាំងម៉ាស៊ីនវាគឺ Snapdragon 845ណាមាន 6GB RAM ណាមានរហូតដល់ 8GB អញ្ចឹងទៅហើយមាន memory ហ្នឹងចាប់ពី64រហូតដល់ 256GB ទៅតាម capacity memory ដែលយើងទិញណាហើយតម្លៃវាខុសគ្នាទួយទេណាខុសគ្នាប្រហែលជា 50-60 រៀលឬក៏ 30 រៀលជាងអញ្ចឹងប៉ុណ្ណឹងទេហើយតម្លៃវាចាប់ពី 500 ឡើងទៅណា500ប្រហែលនេះ520អញ្ចឹងទៅណាបាទអញ្ចឹងខ្ញុំធ្វើវីដេអូនេះខ្ញុំចង់ចង្អុលទៅចំណុចទាំងប្រមាណដែល OnePlus គាត់ខកខានគាត់អត់បានធ្វើដូចគេណាបាទពួកអីគាត់មានឈ្មោះគាត់ថាជា flagship killer បាទទូរស័ព្ទហ្នឹងបាទគឺល្អជាងទូរស័ព្ទផ្សេងទាំងអស់ចំពោះតម្លៃចំពោះកម្លាំងម៉ាស៊ីនណាវាអត់មានទូរស័ព្ទណាល្អដូចគាត់ទេបាទអាហ្នឹងជាការពិតមែនណាកម្លាំងម៉ាស៊ីនគាត់ខ្លាំងអូខេអញ្ចឹងចំណុចទី1ដែលខ្ញុំចង់ចង្អុលហ្នឹងតាមបទពិសោធន៍របស់ខ្ញុំជាមួយនឹងពួក OnePlus ណាបាទពួកអីខ្ញុំដើរតាំងពី OnePlus 1 មកម្លេះខ្ញុំប្រើ OnePlus 1 OnePlus 3 OnePlus 3T OnePlus 5បាទហើយខ្ញុំក៏អត់ទាន់បានប៉ះ OnePlus 5T ប៉ុន្តែខ្ញុំមានមិត្តភ័ក្ដិខ្ញុំប្រើដែរណាបាទខ្ញុំបានចាប់កាន់ដែរបទពិសោធន៍ខ្លះបាទអូខេអញ្ចឹងចំណុចខុសឆ្គងទី1របស់ OnePlus ឥឡូវនេះគឺទៅលើ speaker បាទខ្ញុំចង់ចង្អុលទៅលើ speaker នឹងតែម្ដងបាទអញ្ចឹងយើងឃើញថាទូរស័ព្ទគេចេញថ្មីមកឥឡូវយើងនិយាយចំពោះ flagship ណាបាទពាក្យថា flagship អាម៉ាត់គឺជាទូរស័ព្ទកំពូលហើយបាទវាអត់មានយើងអត់ប្រៀបធៀបដូចទៅនឹងពួក Vivo Oppo ទេបើ Oppo ហ្នឹងគឺជាទូរស័ព្ទគេហៅថា mid range ជាទូរស័ព្ទធន់កដាលបាទអញ្ចឹង OnePlus គាត់ឈរឈ្មោះគាត់នៅលើ flagship ណាបាទគាត់ចង់ជាទូរស័ព្ទដែលដឹកនាំខាងកម្លាំងម៉ាស៊ីនខ្លាំងហើយនឹងនិយាយទៅគឺពាក្យថា flagship ម៉ាត់គឺល្អច្រើនណាបាទហើយគាត់អត់មានដាក់ stereo speaker បាទហើយ speaker របស់ពួក OnePlus នេះខ្ញុំមិនថាចេះថាទេគឺអត់ល្អទេណាបាទគឺគេហៅថា single speaker mono speaker នេះជាពិសេសពេលបងប្អូនស្ដាប់ចម្រៀងដាក់កាន់ចេះណាកាន់ចេះមកឬក៏លេងហ្គេមមកបិទ speaker យើងស្ងាត់ដល់លេងលឺបដ ாய் បាទអាហ្នឹងទី1គឺត្រង់លើ speaker ហ្នឹងអញ្ចឹងខ្ញុំឃើញថានៅលើ OnePlus អត់មាន stereo speaker ទេហើយសំឡេងវាក៏មិនល្អដែរ mono speaker វានេះណាបាទអញ្ចឹងអាហ្នឹងបងប្អូនគួរតែកត់ចំណាំកន្លែងហ្នឹងមួយដែរណាបើសិនជាបងប្អូនខ្វល់ទិញទូរស័ព្ទមកចង់បានគេហៅថាស្ដាប់ចម្រៀងព្រោះចេញទាំងខាងមុខចេញទាំងខាងក្រោយអញ្ចឹងណាបាទដូចជាពពួក Samsung Galaxy S9 ឬក៏ iPhone 10 ឬក៏ពពួក HTC ឬក៏ LG អញ្ចឹងទៅបាទគេមាន boom sound គេជួយឲ្យ speaker ស្ដាប់ចម្រៀងទៅកាន់តែពិរោះអញ្ចឹងទៅបាទអាហ្នឹងចង់ប្រាប់ថានៅលើ OnePlus នេះគឺអត់មាន stereo speaker ទេអញ្ចឹងអាហ្នឹងទី1ដែលខ្ញុំចង់ចង្អុលទៅលើពពួក OnePlus បាទគឺ speaker ហ្នឹងឯងអត់មាន stereo speaker ដូចគេទេបាទបន្តមកទៀតក្នុង speaker នឹងដដែលខ្ញុំអត់ដឹងណាបាទនេះជាបទពិសោធន៍របស់ខ្ញុំទេប៉ុន្តែតាមបទពិសោធន៍ឲ្យខ្ញុំចូលរួម group ណា join group ជាមួយនឹង OnePlus Cambodia ណា
បាទអញ្ចឹងខ្ញុំឃើញថាគេ report ដូចគ្នាជាពិសេសពេលដែលបងប្អូនផ្ញើសារសម្លេងតាមរយៈ Facebook Messenger បាទបើសិនជាបងប្អូនផ្ញើសារសម្លេងតាមរយៈ Facebook Messenger ច្រើនអញ្ចឹងខ្ញុំមិនដឹងទេណាទូរស័ព្ទខ្ញុំស្ដាប់ទៅវល់មកខ្ទដូចមិនទេទោះបីយើងនៅក្រៅវាលអត់មានកន្លែងខ្ទក៏ដោយណាបាទផ្ញើស្ដាប់សម្លេងតាមសារ Facebook Messenger ទៅពិបាកយល់មែនតើអញ្ចឹងអាហ្នឹងខ្ញុំឃើញគេ report ដូចគ្នាភាគច្រើនគឺដូចគ្នាមែនតើតែម្ដងណាបាទមិនមែនមានតែខ្ញុំមួយទេខ្ញុំឃើញថាមានមនុស្សច្រើនដែលជួបប្រទះបញ្ហាចេះបាទជាពិសេសអ្នកដែលគាត់អាសាឆាតលេងតាម Facebook ណាផ្ញើសារតាម Facebook Messenger ទៅស្ដាប់សំឡេងពិបាកមែនតើ OnePlus បាទអាហ្នឹងគឺក្នុង speaker នឹងឯងណាពាក់ព័ន្ធនឹង speaker ហ្នឹងបាទទី2គឺអេក្រង់មិនមែនជា deal breaker ទេអានេះមិនជាបញ្ហាធំទេបាទគ្រាន់តែជាការចង្អុលបង្ហាញរបស់ខ្ញុំបាទពាក្យថា flagship អាម៉ាត់ដល់ខ្ញុំនិយាយមិនអញ្ចឹងបាទវាគួរណាស់តែគាត់នឹងដើរស្មើគេណាបើសិនជាយើងមើលតែ OnePlus 6 នឹងតែឯងចំពោះអេក្រង់វាយើងគិតថាវាអត់មានអីខុសគ្នាទេណាព្រោះអេក្រង់វាគឺដាក់ Super AMOLED ហើយណាហើយជាមួយកម្រិតអេក្រង់វាហ្នឹងគឺ Full HD Plus បាទដូចទៅនឹង OnePlus 5T អញ្ចឹងដូចគ្នាបែបបិទណាប៉ុន្តែបើសិនជាយើងយកអេក្រង់របស់ OnePlus 5T ឬក៏ OnePlus 6 នេះទៅប្រធៀបណាទៅប្រៀបចិត្តនឹងពួក Samsung Galaxy បងប្អូនប្រហែលជាឃើញខុសគ្នាកន្លែងហ្នឹងហើយណាបាទអញ្ចឹងអេក្រង់របស់វាគឺត្រឹមតែ Full HD Plus ទេបើវាអត់មាន Quad HD ដូចជាទូរស័ព្ទផ្សេងទេបាទអញ្ចឹងដដែលទេដូចខ្ញុំនិយាយអញ្ចឹងមិនមែនជាបញ្ហាធំទេប៉ុន្តែមានអ្នកខ្លះចង់មើលវីដេអូច្បាស់អីអញ្ចឹងគាត់មើល 4K វីដេអូច្រើនអញ្ចឹងទៅបាទអញ្ចឹងប្រហែលជា OnePlus 6 នេះអត់មាន Quad HD គេទេអាហ្នឹងគាត់យើងចង់ចំណាំអញ្ចឹងណាបាទអាហ្នឹងទី2បន្តមកទៀតទី3កន្លែងនេះក៏មិនមែនជា deal breaker ដែរក៏មិនជាបញ្ហាធំណាស់គឺ wireless charge បាទដូចខ្ញុំនិយាយអញ្ចឹងបើសិនជាយើងចោះឈ្មោះថា flagship ហើយបាទនេះគឺឆ្នាំ2018ណាបាទអញ្ចឹងវាគួរណាស់តែ include មានគួរណាស់តែភ្ជាប់ជាមួយនឹងបច្ចេកវិទ្យាសាស្ត្រដោយមិនបាច់ប្រើខ្សែបាទអញ្ចឹងយើងឃើញថាទូរស័ព្ទ iPhone គាត់ដូររូបរាងគាត់ពីដែកទៅកញ្ចក់ហេតុផលគាត់គឺដោយសារគាត់ចង់បាន wireless charge ទៅឲ្យអ្នកប្រើប្រាស់ណាចង់បានអាសាកថ្មដោយមិនបាច់ប្រើខ្សែនេះបាទប៉ុន្តែ OnePlus ពីមុនមកគាត់អត់ដែលធ្វើទូរស័ព្ទជាមួយកញ្ចក់ទេណាគាត់ដូរឥឡូវនេះគាត់ដូរពីដែកមកទៅកញ្ចក់វិញប៉ុន្តែគាត់អត់បានដាក់គេហៅថាប្រព័ន្ធការពារសំទោសប្រព័ន្ធសាកទូរស័ព្ទយើងដោយមិនបាច់ប្រើខ្សែបាទអញ្ចឹងអត់មាន wireless charge ទេពេលខ្លះវាអត់ស័ក្តិសមណាព្រោះអីនេះឆ្នាំ2018ហើយទូរស័ព្ទហ្នឹងគឺជាទូរស័ព្ទ flagship ទៀតបាទអញ្ចឹងមានន័យថាវាខ្លាំងណាបាទហើយគាត់អត់មាន include a fast charge បើសិនជាគាត់ធ្វើការកសាងជាមួយដែកអាហ្នឹងវាមិនជាបញ្ហាណាបាទព្រោះអីដែកវាអត់ support wireless charge ទេអញ្ចឹងកញ្ចក់គេបានធ្វើបានជាមួយនឹង wireless charge ដោយពួក iPhone ដូចខ្ញុំនិយាយអញ្ចឹងបាទគាត់ដើរពីដែកមកណាដូចជាលើ iPhone 6អញ្ចឹងទៅ6 Plus អញ្ចឹងទៅមកនោះដៃទេណារហូតដល់ iPhone 8 8 Plus iPhone 10ឥឡូវហ្នឹងបាទគឺដៃហ្នឹងឯងគឺកញ្ចក់ហ្នឹងឯងអញ្ចឹងគាត់ដើម្បីចង់បានគេហៅថាបច្ចេកវិទ្យាសាស្ត្រដល់មិនបាច់ប្រើខ្សែហ្នឹងទើបគាត់ដូរទៅកញ្ចក់បាទហ្នឹងគឺសមហេតុសមផលណាអូខេអញ្ចឹងយើងដឹងហើយថាកញ្ចក់ធ្លាក់ទៅងាយបែកមែនតើមិនថាបងប្អូនប្រើ Corning Gorilla Glass 5 Corning Gorilla Glass 6អីទេណាឲ្យតែកញ្ចក់តែធ្លាក់ទៅគឺបែកហើយបាទអាហ្នឹងគឺទី3បាទចំពោះកញ្ចក់ហ្នឹងណាបាទទី2ខ្ញុំនិយាយអេក្រង់ទី3ចំពោះប្រព័ន្ធការពារប្រព័ន្ធសាកហ្នឹងទី4IP60 rating ប្រព័ន្ធការពារទឹកណាមិនមែន68ទេបាទប្រព័ន្ធការពារទឹកយើងមានចាប់ពី IP64 IP54 អញ្ចឹងទៅ50ប្រមាណនឹងឡើងចាប់ពីចាស់មកណាបាទអញ្ចឹងយើងឃើញថានៅលើ OnePlus 6 នេះ OnePlus បានប្រកាសដែរថាគាត់បានធ្វើតេស្តគឺតេស្តក្នុងក្រុមហ៊ុនរបស់គាត់មក OnePlus ជាអ្នកធ្វើណាជាអ្នកធ្វើប្រព័ន្ធគេធ្វើទូរស័ព្ទគាត់ដើម្បីធ្វើម៉េចឲ្យធន់ជាមួយទឹកបានប៉ុន្តែអត់មានឆ្លងកាត់តាមរយៈការធ្វើស៊ើបអង្កេតអត់មានឆ្លងតាមរយៈការឆ្លងកាត់របស់អ្នកធ្វើគេហៅថាពពួក IP certified ហ្នឹងទេណាបាទមានន័យថាអត់បានទទួលសញ្ញាបត្រពីក្រុមហ៊ុនផ្សេងទៀតធម្មតាIP certified ហ្នឹងគេមានក្រុមហ៊ុនគេផ្សេងអញ្ចឹងប្រហែលជា OnePlus អត់ចង់ចំណាយលុយទៅលើពួកហ្នឹងហើយបាទបើសិនជាបងប្អូនចង់ឲ្យពួកក្រុមហ៊ុនការពារទឹកនេះបច្ចេកវិទ្យាការពារទឹកនេះគេហៅថា IP certified នេះបាទដាក់ចំណាត់ថ្នាក់ឲ្យយើង
លុះត្រាតែយើងនឹងឲ្យគេធ្វើតេស្តហើយយើងបង់លុយគេទៅដោយ Samsung អីចឹងគេធ្វើតេស្តហើយណាយើងចាយលុយមួយផ្នែកទៅខាងបច្ចេកវិទ្យាប្រព័ន្ធការពារទឹកហ្នឹងបាទប៉ុន្តែ OnePlus អត់ទេ OnePlus អត់មានគេហៅថា official rating ទេណាបងប្អូនបើឃើញគេដាក់ថា OnePlus ហ្នឹងការពារទឹកបានប៉ុន្តែ OnePlus ហ្នឹងអត់មានឆ្លងកាត់តាមរយៈការធ្វើតេស្តរបស់ក្រុមហ៊ុនផ្សេងដែលគេមានបច្ចេកទេសដែលមានគេឯកទេសទៅខាងការប្រព័ន្ធការពារទឹកហ្នឹងទេអូខេអញ្ចឹងឥឡូវនេះយើងដល់ចំណុចចុងក្រោយតែម្ដងទៅគឺខ្ញុំចង់និយាយទៅលើចំណុច time memory បាទអញ្ចឹងយើងឃើញថាទូរស័ព្ទរបស់ OnePlus ជាទូទៅគាត់អត់ដែលឲ្យ memory slot ឲ្យយើងទេណាមានន័យថាអត់ដែលឲ្យចំណុចដែលយើង time memory បានទេបាទសម្រាប់មនុស្សមួយចំនួនគាត់ខ្វល់ដែរចំណុចហ្នឹងតែសម្រាប់ខ្ញុំខ្លួនឯងផ្ទាល់ខ្ញុំអាចរស់បានជាមួយនឹង64 GB របស់ខ្ញុំនេះបាទអញ្ចឹងទៅសម្រាប់បងប្អូនមួយចំនួនដែលគាត់ចង់ទិញទូរស័ព្ទគាត់ចង់ time memory ពីខាងក្រៅឲ្យបានគេហៅថា capacity memory យ៉ាងច្រើនបាទអញ្ចឹង OnePlus 6 អត់មាន run dot memory ទេអញ្ចឹងនេះជាចំណុចដែលខ្ញុំឃើញថាចំណុចដែល OnePlus អត់ទាន់មានអូខេអ្នកទាំងអស់គ្នាអញ្ចឹងតែនេះគឺជាចំណុចដែលខ្ញុំឃើញថា OnePlus 6 នៅតែអត់ទាន់មានបាទហើយក៏ជាចំណុចខុសឆ្គងរបស់ក្រុមហ៊ុន OnePlus ផងដែរបាទប្រហែលជាគាត់ធ្វើការកែតម្រូវទៅលើ OnePlus 6T បាទអញ្ចឹងសំណួរសួរថាតើយើងគួរតែទិញ OnePlus 6 អត់ណាបើសិនជាយើងមាន OnePlus 5T ហើយបាទសម្រាប់អ្នកដែលមាន OnePlus 5T ហើយបាទកំណត់របស់ខ្ញុំយើងមិនគួរទិញ OnePlus 6 ទេគួរតែចាំ OnePlus 6T សិនណាបាទអញ្ចឹងវាអត់មានអីល្អជាង OnePlus 5T ណាទេបាទម៉ាស៊ីនកម្លាំងម៉ាស៊ីនវាខ្លាំងមែនបាទប៉ុន្តែផ្សេងហ្នឹងគឺដូចគ្នាច្រើនបាទកាមេរ៉ាវាប្រហែលជាច្បាស់ជាង OnePlus 5T បន្តិចតែមិនមែនខុសគ្នាមេឃមកដីទេបាទកាមេរ៉ាលើ OnePlus 5T ក៏ល្អដែរហើយកម្លាំងម៉ាស៊ីនវាក៏មិនធម្មតាដែរក៏លឿនដូចគ្នាណាបាទអញ្ចឹងសរុបមកខ្ញុំគិតប៉ុណ្ណឹងសិនបងប្អូនទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តណា Subscribe បើសិនជាបងប្អូនចង់តាមដានជាមួយខ្ញុំនៅវីដេអូទៅមុខទៀតអូខេអញ្ចឹងឥឡូវគិតប៉ុណ្ណឹងសិនជម្រាបលា